ើយើងបន្តទស្សនាជាមួយនឹងព័ត៌មានថ្មីទៀតហើយក្រៅក្រៅ BI Entertainment បានប្រកាសថាJinyoung សមាជិកក្រុម GOT7 បានចុះកងត្រានឹងផលិតកម្មរបស់ខ្លួនផងនោះផលិតកម្ម BI Entertainment រាយការណ៍ថាលោកផាក់ Jinyoung សមាជិកម្នាក់របស់ GOT7 បានក្លាយទៅជាសិល្បករពេញសិទ្ធិរបស់ផលិតកម្មខ្លួនហើយផលិតកម្ម BI ក៏បានបញ្ជាក់ផងថាពួកគេនឹងមើលថែគ្រឿងជាគ្រប់គ្រងតារាចម្រៀងប្រុសសមាជិកក្រុម GOT7 ឲ្យបានល្អទាំងការសម្ដែងនិងជាតារាចម្រៀងប្រចាំផលិតកម្មរបស់ខ្លួនផលិតកម្មក៏អាចចាត់ទុកថាគឺជាផលិតកម្មដែលសម្បូរទៅដោយតារាល្បីៗមានដូចជាកំពុងតែជ្រូកក្រុមទ្រនំផលិតកម្មមួយនេះដែលខ្លួនមានដូចជាតារាល្បីៗក៏ដូចជាផាបូយុងក៏ដូចជាតារាគីមGo and ba Christian Go បាទគូបញ្ជាក់ផងថាការពីម្លងពាក់កណ្ដាលខែមេខែសមាជិកក្រុម GOT7 ក៏បានធ្វើសេចក្តីប្រកាសជាផ្លូវការដែលបានបញ្ចប់កងត្រាជាផ្លូវការជាមួយនឹងផលកម្មយក JYP នៅពេលនោះសមាជិកទាំង7នាក់កំពុងតែចូលរវល់នឹងការងាររបស់ពួកគេរៀងខ្លួនផងនោះបាទចឹងនេះគឺជាតារាចម្រៀងសមាជិកក្រុម GOT7 ដែលលោកបានធ្វើការចុះកិច្ចព្រមព្រៀងជាមួយនឹងផលិតកម្ម BH Entertainment ផងនោះបាទជាពិសេសគឺផលិតកម្មក៏បានធ្វើការបង្ហោះនៅអ្វីដែលលោកបានធ្វើកិច្ចសន្យាជាមួយនឹងផលិតកម្មថ្មីផងដែរបាទចឹងជាពិសេសគឺ fan fan ទីច្រើនពិតជាបាទមានអារម្មណ៍ក៏ត្រេកអរខ្លះបាទអ្នកខ្លះក៏មានអារម្មណ៍ថាសោកស្ដាយបន្ទាប់ពីសមាជិកក្រុម GOT7អរអ្នកទាំង7ក៏បានធ្វើការបាចាក់ចេញពីគ្នាទីទាំងខ្លួនផងនោះបាទហើយធ្វើ fan មួយចំនួនក៏មានអារម្មណ៍ថា sad មែនតើបាទចឹងតារាចម្រៀងសមាជិកក្រុម GOT7 បាទលោកផាក់ចន្ទយ៉ាងនេះគឺមានសម្រស់បាទសង្ហាកប់តែម្ដងបាទនេះគឺជាសមាជិកបាទក្រុម GOT7 ដែលមានបាទសមាជិក7រូបផងនោះអញ្ចឹងយើងមានតែរងចាំទស្សនាបងប្អូនថាតើផលិតកម្ម BH Entertainment នេះនឹងត្រូវការសមាជិកទាំង6រូបទៀតដែរឬទេបាទខ្ញុំសូមធ្វើការបញ្ចប់ព័ត៌មានកូរ៉េក្រៅពីដែរកញ្ញារ៉ូសបានចុះឈ្មោះជាតារាពុះពេញទៅដោយទេពកោសល្យប្រចាំ kpop នៅក្នុងឆ្នាំ2021នេះសមាជិកក្រុម blackpink គឺកញ្ញារ៉ូសដែលប្រិមិត្តដែលជាអ្នកគ្រប់គ្រងនៅក្នុងបណ្ដាប្រទេសមួយចំនួនប្រកាសជាបានស្គាល់និងគេឈ្មោះលើល្បាញរបស់ក្រុមតារាចម្រៀងស្រីកូរ៉េមួយនេះកញ្ញារ៉ូសគឺជាតារាចម្រៀងដែលបានឆោយយកបេះដូងអ្នកគ្រប់គ្រងមិនឲ្យចេះចំណាយសម្រាប់ដល់ស្រស់ស្អាតសំឡេងដល់ពីរូបច្ចុប្បន្នរ៉ូសគឺជា idol ដ៏លេចធ្លោមួយរូសម្រាប់ fan នៅក្នុងប្រទេសកូរ៉េបាទនឹងខាងក្រៅប្រទេសដល់ហើយមនុស្សជាច្រើនបានទទួលស្គាល់ថារ៉ូគឺជាតារាចម្រៀង K-pop ដ៏ពេញនិយមរបស់កូរ៉េខាងត្បូងតាមរយៈមុខមាត់ស្រស់ស្អាតរាងតូចច្រឡឹងគួរឲ្យស្រឡាញ់រ៉ូគឺជាអ្នកលេងឧបករណ៍និងអ្នកនិពន្ធដ៏ប៉ិនប្រសប់ផលិតករTD Pass នៃក្រុមហ៊ុនផលិតកម្មកំសាន្ត YG Entertainment បានទទួលរូបនាងពីក្រុមសិលធម៌កាងីនិងទឹកចិត្តតស៊ូដោយលាតត្រាងថារស់គឺជាមនុស្សស្មោះស្ម័គ្រនឹងកាងីនាងនឹងធ្វើអ្វីនៅពេលយប់ប្រឡប់ដល់ភ្លឺដល់រហូតដល់ម៉ោង6ព្រឹកក៏មានដែលហេតុថានាងគឺជាតារាដែលមានទេពកោសល្យនឹងដងពីកំណើតបានទាំងសម្រស់ស្រស់សភាដែលនាំឲ្យមានការសម្ដែងជាលក្ខណៈទលរបស់រោនឹងកាត់មានឆាប់ឆាប់នេះជាពិសេសកញ្ញារោគឺជាតារាសម្ដែងម្នាក់ជាលើកទី1និងជាបទចម្រៀងសូឡូតាមរយៈការប្រកបត្រីអនឡាញរបស់ blackpink ដែលនឹងប្រពធ្វើនៅថ្ងៃទី31ខែមករាឆ្នាំ2021នេះ
ចំណែកឯផលិតកម្មវៃឈីក៏បានចេញសេចក្តីថ្លែងការណ៍ជាផ្លូវការមួយដោយបង្ហាញអំពីការខិតខំប្រឹងប្រែងយ៉ាងល្អិតល្អន់នៅក្នុងការឈានទៅដល់ការផលិតអឹមវីដើម្បីធានាឲ្យមានគុណភាពខ្ពស់ជាទីស្រឡាញ់ បាទចឹងប្រិយមិត្តបានស្គាល់ហើយជាមួយនឹងសមាជិកក្រុម Blackpink បានគេជាតារាចម្រៀងបាសស្រីទាំង 4 រូបផងដែរហើយជាពិសេសគឺតារាចម្រៀងដែលលេចធ្លោជាងគេនោះគឺបានទៅលើកញ្ញារ៉ូសផងនោះហើយជាពិសេសគឺសម្រាប់គឺស្អាមែនតើខ្ញុំសូមនាំរំពងម៉ែបងប្អូនកំសាន្តជាមួយនឹងព័ត៌មាននៅក្នុងប្រទេសចិនផងនោះបាទធ្លាយដំរុយខ្លះៗតារាប្រុសចិនម្នាក់បានស្លាប់ព្រោះតែគេរំលោភបោកដែលត្រូវគេដឹងថាគឺជាកូនមហាសេដ្ឋីនៅទីក្រុងផងនោះ នៅលើបណ្ដាញសង្គមអ៊ីនធឺណិតក្នុងប្រទេសចិនកំពុងតែមានការផ្សព្វផ្សាយនិងសារព័ត៌មានបានចុះផ្សាយចំពោះនឹងការស្លាប់យ៉ាងអាថ៌កំបាំងនៃមរណភាពរបស់តារាសម្ដែងនិងជាតារាចម្រៀងលោកគីមីកាលពីឆ្នាំ2016ចេះស្ដែងការពីថ្មីៗនេះត្រូវបានគេរីកថាព័ត៌មាននៃតម្រុយថ្មីខ្លះៗនៃការស្លាប់របស់អតីតតារាសម្ដែងប្រុសរូបនេះកំពុងតែជាប់ពាក់ព័ន្ធជាមួយនឹងប្រុសប្រុសដែលជាកូនមហាសេដ្ឋីចិនម្នាក់ដែលនៅ ក្រោយនេះមរណភាពរបស់លោកបាទគីមីជំងឺគ្នានេះដែរត្រឡប់ទៅកាលពីឆ្នាំ 2016 ការស្លាប់របស់តារាប្រុសកើតនៅឆ្នាំ 1987 មានស្នាមរបួសជាច្រើននៅត្រង់កញ្ចឹងកនិងជាប់លើរាងកាយផងដែរតែទោះជាយ៉ាងណារបួសលោកបានលើកឡើងថារបួសកនិងដៃរបស់លោកគឺបណ្ដាលមកពីការថតរឿងតែប៉ុណ្ណោះបាទទោះជាយ៉ាងណាមានប្រភពមួយបានចែកចាយលើបណ្ដាញសង្គម ไฟโปในรูปภาพประมาณสักในดาราเปล่าตรงนี้บ้านศาสนาชุมนุมบรอบปีนี้ได้ในครั้งประพบได้ป้าในใจถ้ารุกลูกตระบานเกบมเปียนเพลเพลรอหลอสลับได้ในปีคร้อยจั่วแปะโปนชุมนุมเก่าเนี่ยมีนมาเนี่ยได้มีนได้บานจูบรอบปีนี้ทั้งปีในข้างเลือกของลูกจำปูมูลเฮดได้เก่าเนี่ยมีนมาเนี่ยนี้มีนกำนมตะเลอีมีตระบานเกดักกาสังสายถ้าผู้เกมีนสังเครียมสลายหันหนึ่งเนี่ย ត្រូវបានគេដឹងថារុកលោកមានទំនាក់ទំនងស្នេហាជាមួយនឹងម៉ូដែលស្រីស្អាតម្នាក់ដែលជាស្រីដែលជាកូនមហាសេដ្ឋីគឺមានការចាប់ប្រំផងនោះបាទទោះជាយ៉ាងណាបច្ចុប្បន្ននេះអត្តបទមីនេះនៅតែត្រូវបានចែកចាយយ៉ាងសកម្មនៅលើបណ្ដាញសង្គមនៅក្នុងប្រទេសចិនមិនមានព័ត៌មានណាមួយដែលត្រូវបានបញ្ជាក់ជាការពិតនោះទេថាដូច្នេះអ្នកគ្រប់គ្រងកំពុងតែមានមន្ទិលសង្ស័យថាតើវាគឺជាការពិតឬបាននេះគឺជា តារាសម្ដែងនឹងជាតារាចម្រៀងផងដែរបាទលោកគីមីចឹងលោកបានបាត់បង់ជីវិតកាលពីឆ្នាំ2016ហើយប៉លីសនៅក្នុងប្រទេសចិនក៏មិនបានស្រាវជ្រាវដឹងណឡើយទេហើយក៏មិនទាន់ដឹងរោគបាទឃាតករណឡើយដែរបាទសោកស្ដាយមែនតើបាទចឹងមានក៏ដូចជាមានសារព័ត៌មានមួយក៏បានធ្វើការបង្ហោះផងដែរជាពិសេសគឺហ្វេនហ្វេនរបស់លោកកំពុងតែទន្ទឹមរង់ចាំថាតើប៉លីសគាត់នឹងអាចបាទស្រាវជ្រាវដល់ណាហើយ ចឹងនេះគឺជាការបង្ហាញស្លាកស្នាមការលោកនៅរូបផងដែរចឹងវាពិតជាមានរបួសដៃក៏ដូចជារបួសកនិងកដៃជាដើមចឹងទោះបីជាណាគឺលោកបានបញ្ជាក់ថាការរបួសនេះគឺដោយសារតែការថតខ្សែភាពយន្តផងនោះអានេះគឺជារូបភាពដែរនៅក្នុងនោះគឺមានការបង្ហោះវីដេអូផងដែរ